សូមជម្រាបសួរទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនទូរទស្សនិកជននៅមេតិការព័ត៌មានសំខាន់សំខាន់ដូចតទៅ1បទយកាស្ដីអំពីឱកាសទទួលបានការងារធ្វើនៅក្នុងទីវាជ្រើសរើសកម្លាំងពលកម្មនៅស្រុកកំពង់ស្វាយខេត្តកំពង់ធំ2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទីនេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការបង្កើតឱកាសការងារថ្មីនៅក្នុងស្រុកប្រកបដោយលក្ខណៈកាន់តែល្អប្រសើរដើម្បីលើកកម្រិតកម្ពស់ជីវភាពនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋគឺជាអាទិភាពដ៏សំខាន់មួយនៃគោលនយោបាយអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយដែលមានចែងនៅក្នុងយុទ្ធសាស្ត្រចតកោដំណាក់កាលទី3របស់រដ្ឋាភិបាលកម្ពុជាអាណត្តិទី5នេះលើពីនេះក្រោមការណែនាំផ្ទាល់ពីប្រធានគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលទីភ្នាក់ងារជាតិមុខរបរនៃការងារបាននឹងកំពុងធ្វើការសហការយ៉ាងជិតស្និទ្ធជាមួយនឹងអាជ្ញាធរគ្រប់រាជធានីខេត្តក្នុងការផ្សព្វផ្សាយព័ត៌មានជ្រើសរើសកម្លាំងពលកម្មជួយចោះឈ្មោះអ្នកស្វែងរកការងារធ្វើគ្រប់ប្រភេទព្រមទាំងរៀបចំឲ្យមានសកម្មភាពជ្រើសរើសកម្លាំងពលកម្មដើម្បីឲ្យអ្នកស្វែងរកការងារធ្វើនៅតាមតំបន់ជនបទនានាទូទាំងប្រទេសមានឱកាសដាក់ពាក្យរកការងារធ្វើដោយផ្ទាល់ជាមួយនឹងក្រុមហ៊ុនដោយងាយស្រួលចំណេញពេលវេលានិងចំណាយតិចក្នុងដំណើរការបង្កើតសកម្មភាពជ្រើសរើសកម្លាំងពលកម្មដល់មូលដ្ឋានមជ្ឈមណ្ឌលការងារខេត្តកំពង់ធំនៃទីភ្នាក់ងារជាតិមុខរបរនឹងការងារនាខែកុម្ភៈឆ្នាំ2016នេះបានសហការជាមួយនឹងអាជ្ញាធរឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំរៀបចំវេទិកាជ្រើសរើសកម្មករកម្មការិនីសម្រាប់ប្រជាពលរដ្ឋដែលកំពុងធ្វើការរកការងារធ្វើនៅក្នុងគោលបំណងដើម្បីផ្សព្វផ្សាយអំពីឱកាសការងារដែលកំពុងមានយ៉ាងសម្បូរបែបនៅក្នុងប្រទេសការរៀបចំវេទិកាការងារនេះរបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលមានមជ្ឈមណ្ឌលការងារខេត្តកំពង់ធំដែលជាមជ្ឈមណ្ឌលជួរមុខក្នុងការអភិវឌ្ឍការងារគឺធ្វើយ៉ាងណារៀបចំឲ្យប្រជាពលរដ្ឋនិងក្រុមហ៊ុនអាចមកជួបជុំគ្នានៅតាមមូលដ្ឋានក្នុងន័យដើម្បីឲ្យប្រជាពលរដ្ឋមានឱកាសងាយស្រួលក្នុងការស្វែងរកការងារធ្វើជាក់ស្ដែងថ្ងៃនេះយើងបានសហការជាមួយនឹងរោងចក្រកាត់ដេរខ្ជុំអាយនិងមួយទៀតគឺខាងបរិយពេញហួតដែលគាត់នឹងមកជ្រើសរើសកម្មករមានន័យថាមកជ្រើសរើសបុគ្គលិកនៅខាងមូលដ្ឋាននៃស្រុកកំពង់ស្វាយនៅខេត្តកំពង់ធំថ្ងៃនេះនៅក្នុងទិវាជ្រើសរើសកម្លាំងពលកម្មនេះផងដែរក៏មានការអញ្ជើញចូលរួមពីសំណាក់និយោជកចំនួន2គឺក្រុមហ៊ុនបុរីពេញហួតនិងរោងចក្រកាដេ QMI ដែលកំពុងត្រូវការជ្រើសរើសកម្មករនិយោជិតជាច្រើនអ្នកតាមមុខជំនាញផ្សេងៗគ្នាចំពោះខាងបុរីពេញហួតយើងខ្ញុំគឺថ្ងៃនេះពិតជាមានសេចក្តីរីករាយដែលបានអញ្ជើញចូលរួមមកទីនេះដើម្បីមកធ្វើការជួបជាមួយនឹងបងប្អូនដើម្បីរើសជាមួយនឹងបុគ្គលិកបានន័យថាយើងជួបជាមួយគាត់ផ្ទាល់នៅទីតាំងនេះដើម្បីទទួលគាត់ទៅធ្វើការនៅទីក្រុងភ្នំពេញនៅខាងបរិយពេញហូបផ្ទាល់តែម្ដងហើយចំណុចឲ្យផ្នែកដែលយើងធ្វើការជ្រើសរើសគឺខាងផ្នែកសន្តិសុខមិនថាបុរសឬក៏នារីគឺយើងអាចដាក់ពាក្យធ្វើការជាមួយនៅខាងបរិយពេញហូបបានដូចគ្នាហើយខាងបរិយពេញហូបគឺមានត្រូវការជ្រើសរើសខាង
ផ្នែកសន្តិសុខហ្នឹងគឺគាត់ធ្វើការលក្ខខណ្ឌមួយចំនួនគឺគាត់ធ្វើការភ្ជាប់មកជាមួយនឹងឯកសារភ្ជាប់ដូចជាអត្តសញ្ញាណប័ណ្ណសភុគ្រួសារសបុត្រកំណើតហើយនិងលិខិតបញ្ជាក់កិរិយាមារយាទផងដែរមានឯកសារភ្ជាប់មកជាមួយពួកយើងពួកយើងនឹងធ្វើការសម្ភាសន៍ផ្ទាល់ទីតាំងនេះហើយពេលជាប់ពួកយើងនឹងផ្ដល់ជូនដំណឹងទៅគាត់ដើម្បីឲ្យគាត់ធ្វើឡើងទៅធ្វើការនៅភ្នំពេញអត្ថប្រយោជន៍ពួកយើងផ្ដល់ជូនមានច្រើនមានប្រាក់ខែពី150ដល់170ដុល្លារមានផ្ដល់ជូននៅអាហារ3ពេលទីកន្លែងស្នាក់នៅមានផ្ដល់ជូនឯកសារសន្តិសុខហើយការបង់ថ្លៃទឹកភ្លើងផ្សេងផ្សេងពួកយើងផ្ដល់ជូនឲ្យទាំងអស់ខ្ញុំមកនេះដោយសារមានអង្គការ CTEP ហើយនិង NEA ដែលគាត់ទៅតំណាងទៅខាងរោងចក្រយើងខ្ញុំដើម្បីចូលរួមនៅទីនេះដើម្បីជ្រើសជាប្រវត្តដែលគាត់នៅស្ថិតនៅក្នុងខេត្តកំពង់ធំនេះដើម្បីធ្វើការទៅធ្វើការនៅរោងចក្រយើងខ្ញុំខាងរោងចក្រខ្ញុំតម្រូវឲ្យពួកគាត់មានអត្តសញ្ញាណប័ណ្ណដើម្បីឯកសារគោលហើយនឹងបន្តមកទៀតបានន័យថាគាត់តម្រូវមាន2អត្តសញ្ញាណប័ណ្ណជាមួយសភុគ្រួសារឬក៏អត្តសញ្ញាណប័ណ្ណជាមួយនឹងសបុត្រកំណើតខ្ញុំមានអារម្មណ៍ថាសบายរីករាយខ្លាំងណាស់ដែលពួកយើងទាំងអស់គ្នាអាចចូលរួមការងារដល់សង្គមហើយនឹងជួយរកការងារឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកខ្មែរយើងឲ្យគាត់មានឱកាសការងារកាន់តែច្រើនទីវាជ្រើសរើសកម្លាំងពលកម្មដែលរៀបចំដោយរដ្ឋាភិបាលនេះពេលកន្លងមកបានទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋអ្នកស្វែងរកការងារធ្វើនិងអាជ្ញាធរមូលដ្ឋានដោយសារបាននាំមកនូវឱកាសទទួលបានការងារដោយផ្ទាល់ជាច្រើនប្រកបដោយភាពងាយស្រួលចំណេញពេលវេលាជៀសវាងបាននូវការបោកបញ្ឆោតគ្រប់រូបភាពនិងការធ្វើចំណាក់ស្រុកដោយខុសច្បាប់ទៅក្រៅប្រទេសព្រមទាំងចូលរួមកាត់បន្ថយភាពគ្មានការងារធ្វើបង្កើនប្រាក់ចំណូលនិងឈានទៅកាត់បន្ថយភាពក្រីក្រនៅក្នុងមូលដ្ឋានទង្វើដែលរៀបចំកម្មវិធីវេទិកាថ្ងៃនេះវាជាកត្តាមួយដ៏សំខាន់បំផុតដើម្បីឲ្យប្រជាពលរដ្ឋយើងខ្ញុំនេះយល់ពីការងារដែលត្រូវចេញទៅបំពេញចំណាក់ទៅបំពេញការងារដោយចំណាក់ស្រុកស្របច្បាប់បាទអញ្ចឹងទេខ្ញុំជឿជាក់ថាដែលពេលនេះហើយនឹងពេលទៅអនាគតខាងមុខប្រជាពលរដ្ឋខ្ញុំនឹងធ្វើការស្វែងយល់បានយល់កាន់តែខ្លាំងថែមទៀតដោយឆ្លើយតបទៅនឹងវេទិកាសាធារណៈការងារនេះប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏បានសម្ដែងសេចក្តីត្រេកអរចំពោះការរៀបចំឲ្យមានវេទិកាជ្រើសរើសកម្លាំងពលកម្មនៅជិតផ្ទះរបស់ពលរដ្ឋផងដែរដោយសារវាអាចកាត់បន្ថយការចំណាយនិងជាពិសេសផ្ដល់ឱកាសការងារនៅក្នុងស្រុកដែលមានលក្ខណៈល្អប្រសើរនៅក្នុងទិវាជ្រើសរើសកម្លាំងពលកម្មនេះមានការចូលរួមពីប្រជាពលរដ្ឋទាំងប្រុសទាំងស្រីចំនួនប្រមាណ150នាក់នៅក្នុងចំណោមនោះប្រជាពលរដ្ឋចំនួន45នាក់បានដាក់ពាក្យរកការងារធ្វើនៅនឹងកន្លែងដោយ23នាក់ទទួលបានការងារធ្វើភ្លាមៗតែម្ដងមានក្រុមហ៊ុននឹងចុះមកពួកខ្ញុំអាចមានតំណងបងប្អូនខ្ញុំនៅក្នុងភូមិខ្ញុំហ្នឹងអាចរវល់មានការងារធ្វើច្រើនបាទសុខចិត្តតែខ្លួនឯងទាំងគេចង់បានការងារធ្វើដល់ពេលបានអញ្ចឹងសុខចិត្តខ្ញុំសំណូមពរអញ្ចឹងឲ្យថ្មីឲ្យជួយប្រជាពលរដ្ឋខាងភូមិរបស់ខ្ញុំហ្នឹងហើយនឹងឃុំតំបន់អាស័យហ្នឹងឲ្យមានការងាររស់ស៊ីស្រួលរស់អញ្ចឹងបានស្រួលអញ្ចឹងថ្ងៃហ្នឹងខ្ញុំសុខចិត្តខ្លាំងព្រោះអីខ្ញុំបានចោះឈ្មោះការងារហើយឃើញប្រជាជនមកច្រើនខ្លាំងមែនទែនហើយខ្ញុំក៏សុខចិត្តដែរដែលបានឃើញបងប្អូនមកចូលរួមច្រើនហើយពួកគាត់បានមានការងារធ្វើគ្រប់គ្រប់គ្នាថ្ងៃនេះខ្ញុំបានមកចុះឈ្មោះការងារដើម្បីក្រុមហ៊ុនមួយដែលកំពុងជ្រើសរើសការងារដល់ប្រជាពលរដ្ឋ
កន្លងមកទីភ្នាក់ងារជាតិមុខរបស់នការងារបានរៀបចំឲ្យមានទិវាជ្រើសរើសកម្លាំងពលកម្មដោយនាំយកនៅក្រុមហ៊ុនសហគ្រាសទៅធ្វើការផ្សព្វផ្សាយនិងជ្រើសរើសកម្លាំងពលកម្មដល់មូលដ្ឋាននៅតាមបណ្ដាខេត្តនានាទូទាំងប្រទេសចំនួនជាង90ដងមកហើយជាលទ្ធផលតាមរយៈទិវាជ្រើសរើសកម្លាំងពលកម្មនេះទីភ្នាក់ងារជាតិមុខរបស់នការងារបានជួយស្វែងរកការងារធ្វើជូនប្រជាពលរដ្ឋប្រមាណ 15,000 នាក់រួចមកហើយទីភ្នាក់ងារជាតិមុខរបស់នការងារនឹងបន្តសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានធ្វើការរៀបចំទិវាជ្រើសរើសកម្លាំងពលកម្មបែបនេះជាបន្តទៀតនៅតាមមូលដ្ឋាននៅទីជនបទនានាដើម្បីនាំយកនៅឱកាសការងារនិងព័ត៌មានអំពីការងារឲ្យកាន់តែខិតជិតប្រជាពលរដ្ឋនិងអ្នកស្វែងរកការងារធ្វើទាំងអស់នៅទូទាំងប្រទេសជាតិកម្ពុជាហើយនេះបងប្អូនប្រជាពលរដ្ឋកម្ពុជាទាំងអស់ដែលមានបំណងចង់ស្វែងរកការងារធ្វើនៅក្នុងប្រទេសអាចទំនាក់ទំនងផ្ទាល់មកទីភ្នាក់ងារជាតិមុខរបស់ការងារតាមលេខទូរស័ព្ទ0167868655និងគេហទំព័រ www.nea.gov.kh ដែលជាភ្នាក់ងារផ្តល់សេវាការងារសាធារណៈរបស់រដ្ឋដោយមិនគិតថ្លៃនិងនៅមួយកន្លែងដោយងាយស្រួលជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្តាហ៍នេះក្រុមហ៊ុន Lysian Corporation គឺជាក្រុមហ៊ុនជប៉ុនដែលបើកដំណើរការនៅក្នុងប្រទេសកម្ពុជាលើវិស័យកាត់ដេរសម្លៀកបំពាក់ខាងក្នុងរបស់ស្ត្រីត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ដល់30ឆ្នាំមានកាយសម្បទារឹងមាំមានភាពអត់ធ្មត់លើការងារក្រុមហ៊ុននឹងផ្តល់ជូននៅប្រាក់ខែ140ដុល្លារផ្តល់ជូនបន្ទប់ស្នាក់នៅដោយមិនគិតថ្លៃផ្តល់ជូនអាហារពីរពេលគឺអាហារពេលព្រឹកនិងអាហារពេលថ្ងៃត្រង់ផ្តល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានមានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារបើបេក្ខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0767865655តំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុដែលត្រូវបានដាក់ដំណើរការតាំងពីពាក់កណ្ដាលឆ្នាំ2012មកនោះសប្តាហ៍មានសហគ្រាសឧស្សាហកម្មនិងសេវាកម្មចំនួន93ហើយកំពុងផ្ដល់ការងារដល់ប្រជាពលរដ្ឋចំនួន 13,000 នាក់ក្នុងត្រីមាសទី1ឆ្នាំ2016នេះដោយសារមានការកើនឡើងជាលំដាប់នៃការវិនិយោគក៏ដូចជាការពង្រីកនៅវិសាលភាពចង្វាក់ផលិតកម្មសហគ្រាសនិងគ្រឹះស្ថានជាច្រើននៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុត្រូវការជ្រើសរើសកម្មករនិងបុគ្គលិកជំនាញទាំងពីរភេទជាច្រើនអ្នកដូចខាងក្រោម1កម្មករធម្មតាចំនួន 1,000 អ្នក2កម្មករជំនាញកាត់ដេរចំនួន400អ្នក3អ្នកបកប្រែភាសាចិនខ្មែរចំនួន68អ្នក4កម្មករធ្វើម៉ាស៊ីនចំនួន150អ្នកលក្ខខណ្ឌនៃការជ្រើសរើសបេក្ខជនបេក្ខនារីត្រូវមានអាយុចាប់ពី18ដល់30ឆ្នាំមិនចេះអក្សរក៏អាចដាក់ពាក្យបានដែរក្រុមហ៊ុននឹងផ្តល់ជូននៅប្រាក់ខែតិចបំផុត140ដុល្លារទទួលបានសោហុយធ្វើដំណើរ7ដុល្លារក្នុងមួយខែផ្តល់ជូនបាយសមួយពេលសម្រាប់អាហារថ្ងៃត្រង់មានការធានារ៉ាប់រងលើគ្រោះថ្នាក់ការងារផ្តល់ប្រាក់លើកទឹកចិត្តបន្ថែមតាមលទ្ធផលការងារសម្រេចបានផ្តល់ប្រាក់ឧបត្ថម្ភថ្លៃព្យាបាលនិងអត្ថប្រយោជន៍ផ្សេងៗទៀតជាច្រើនបើបេក្ខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0767868655លើពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនូវព័ត៌មានជ្រើសរើសបុគ្គលិកជាច្រើនប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅ
រាជធានីភ្នំពេញទូរស័ព្ទលេខ0167866655ខេត្តសៀមរាបទូរស័ព្ទលេខ0165366655ខេត្តបាត់ដំបងទូរស័ព្ទលេខ0169226655ខេត្តកំពតទូរស័ព្ទលេខ0165066655ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466655ខេត្តកំពង់ចាមទូរស័ព្ទលេខ0166566655ខេត្តតាកែវទូរស័ព្ទលេខ0676766655ខេត្តព្រៃវែងទូរស័ព្ទលេខ0817786655ខេត្តកំពង់ធំទូរស័ព្ទលេខ0868366655ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.ke សូមជម្រាបជូនដំណឹងដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងក៏មានផ្សព្វផ្សាយនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងព្រឹត្តិការណ៍រហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.ke ផងដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាយកទីផ្សារការងារនៅមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលនឹងវិលមកជួបទូរទស្សនិកជននៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្ដាហ៍នេះសូមអរគុណសូមគោរពលាមិនតូចចិត្តទេឃើញគេណាមីត្រូវអាយអត់ខំរៀនគឺមានតម្លៃមិនតូចចិត្តទេ